បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបងប្អូនដែលបានតាមដាននឹងបណ្ដាញសង្គម YouTube ទាំងក្នុងនិងក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាផ្លូវការចានវឌ្ឍនាការវិលមរុះត្រនំចាស់វិញកីឡាករចានវឌ្ឍនាការបានវិលមកកាន់ក្លឹបបឹងកេតនៅកម្ពុជាវិញហើយក្រោយក្លឹប PKNS របស់ម៉ាឡេស៊ីបញ្ចប់កងត្រាពីថ្មីថ្មីកន្លងទៅនេះបយងតាមការប្រកាសរបស់ក្លឹបបឹងកេតនាថ្ងៃទី12ខែមិថុនានេះក្លឹបបឹងកេតបានបង្ហោះវីដេអូនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនបង្ហាញពីការវិលត្រឡប់របស់កីឡាករចានវឌ្ឍនាការនៅវេលាម៉ោង 11:11 នាទីដែលជាលេខអាវប្រចាំតកោរបស់សាវយុទ្ធមុតស្រួចនេះផងដែរសូមបញ្ជាក់ផងដែរថានេះគឺជាលើកទី3ហើយដែលកីឡាករមកពីខេត្តកំពតរូបនេះចូលលេងនៅបឹងកេតលើកទី1វឌ្ឍនាការផ្លាស់ពីស្វាយរៀងចូលបឹងកេតឆ្នាំ2012ចំណែកឯលើកទី2វិលពីប្រទេសជប៉ុនចូលបឹងកេតវិញនាឆ្នាំ2018នេះហើយពេលដែលវឌ្ឍនាការបានផ្លាស់មកត្រនំចាស់វិញនោះចាន់វឌ្ឍនាការបានចុះកងត្រានៅនឹងបឹងកេតទៅដល់3ឆ្នាំដោយសារហេតុផល2ដូចជាលោកបៃមករាជាអគ្គលេខាធិការក្លឹបបឹងកេតបានដឹងថាសុពលភាពកិច្ចសន្យាសម្រាប់ចាន់វឌ្ឍនាការក្នុងការវិលត្រឡប់សាជាថ្មីមានរហូតដល់3ឆ្នាំឯណោះព្រោះសម័យខ្លួនចង់តបស្នងដល់ត្រនំចាស់និងមានបំណងចង់រៀនបន្តផងនេះបយងតាមការចុះផ្សាយរបស់ website គណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC នារសៀលថ្ងៃទី12ខែមិថុនាលោកបៃមករាបង្ហើបទៀតថាម្ចាស់អៅលេខ11ខាងលើក៏បានបដិសេធសំណើពីក្លឹបម៉ាឡេស៊ីមួយទៀតគឺ Teren Kanu FA និងក្លឹបមួយចំនួនទៀតនៅថៃព្រោះចង់លេងនៅស្រុកកំណើតយូក្រែលលោតទៅមុខទៀតលោកបានពន្យល់ប្រាប់ CNCC ថាចិត្តគាត់ចង់លេងនៅក្នុងស្រុកអញ្ចឹងយើងនឹងជួយជ្រោមជ្រែងគាត់ឲ្យជោគជ័យក្នុងអាជីពរបស់គាត់បើគាត់ចង់ត្រឡប់ទៅក្រៅប្រទេសគឺជារឿងរបស់គាត់តែដូចជាអញ្ចឹងគាត់បាក់ដេសែតសំណើរបស់ Teren Kanu និងក្រុមមួយចំនួនទៀតពីប្រទេសថៃព្រោះគាត់ចង់លេងក្នុងស្រុកវិញគាត់ថាគាត់ចង់តបស្នងក្លឹបនិងចង់រៀនបន្តផងបាទសូមគោរពនឹងជម្រាបលាដល់ប្រិមិត្តបងប្អូនយើងទាំងអស់គ្នាដែលបានតាមដាននៅ Channel YouTube Channel YouTube Bora KH នេះផងដែរបាទបើបងប្អូនអត់ទាន់ Subscribe ទេសូមជួយចុច Subscribe ដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា